រាជាណាចក្រកម្ពុជាបានរៀបចំពិធីអបអរសាទរយ៉ាងមហោឡារឹកការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកកាលពីល្ងាចថ្ងៃទី17ខែកក្កដាឆ្នាំ2017នៅពហុកីឡដ្ឋានជាតិអូឡាំពិកកម្មវិធីបដិភិបដ៏ខ្ពង់ខ្ពស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រមទាំងមានការចូលរួមពីមនុស្សប្រមាណជាង 10,000 នាក់តំបន់ប្រាសាទសម្បូរព្រៃគុកគឺជាតំបន់វប្បធម៌និងប្រវត្តិសាស្ត្រមានទីតាំងស្ថិតនៅក្នុងភូមិសម្បូរឃុំសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំមានចម្ងាយ25គីឡូម៉ែត្រពីទីរួមខេត្តកំពង់ធំប្រាសាទសម្បូរព្រៃគុកត្រូវបានអង្គការ UNESCO ដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក្នុងកិច្ចប្រជុំលើកទី41របស់ខ្លួននៅទីក្រុងក្រាកូវប្រទេសប៉ូឡូញកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017នេះជាប្រាសាទទី3របស់កម្ពុជាដែលត្រូវបានអង្គការ UNESCO ចុះបញ្ជីចូលជាបេតិកភណ្ឌពិភពលោកបន្ទាប់ពីប្រាសាទអង្គរវត្តនិងប្រាសាទព្រះវិហារតែតំបន់ប្រាសាទសម្បូរព្រៃគុកមានលក្ខណៈសម្បត្តិពិសេសយ៉ាងណាសូមទស្សនាកិច្ចពិភាក្សាដូចតទៅWith the CLA 45 AMG, as with the A45A four-cylinder turbo engine, 265 kilowatts accelerate the vehicle from 0 to 100 km fills the EU6 exhaust gas standard. The standard features also include the AMG all-wheel drive, the AMG speed shift DC with the striking LED tail lights.ជំរាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាវូពាណិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះកម្មវិធីយើងលើកយកប្រធានបទដ៏សំខាន់ដែលស្ដីអំពីសារៈសំខាន់នៃការចុះបញ្ជីតំបន់ប្រាសាទសម្បូរព្រៃគុកចូលទៅក្នុងបេតិកភណ្ឌពិភពលោកវាគ្មិនដ៏សំខាន់ពីររូបនៅក្នុងសប្តាហ៍នេះជួបជាមួយនឹងលោកបណ្ឌិតចិនច័ន្ទរតនានិងលោកបណ្ឌិតថុយចន្ទធួនចាជំរាបសួរចាសូមអរគុណចំពោះវត្តមានមកកាន់កម្មវិធីយើងនៅក្នុងសប្តាហ៍នេះគឺជាការសប្បាយរីករាយមួយសម្រាប់ប្រជាជនខ្មែរយើងទូទាំងប្រទេសតែម្ដងដែលបានទទួលដំណឹងនៃការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកសំណួរទី1ខ្ញុំប្រហែលជាចង់ជម្រាបសួរទៅលោកបណ្ឌិតថុយចន្ទធួនលោកអាចជម្រាបបានទេថាការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកនេះផ្ដល់ផលប្រយោជន៍យ៉ាងដូចម្ដេចខ្លះដែរសម្រាប់ប្រទេសកម្ពុជាយើងទាំងមូលបាទនេះជាបឋមសូមជាសួរម្ដងទៀតសូមត្រាំនៅគុណពុទ្ធកម្មវិធី Blue Media ដែលបានឲ្យខ្ញុំចូលរួមក្នុងកម្មវិធីដ៏ពិសេសនេះអ្វីដែលជាសារៈសំខាន់នៃប្រាសាទសម្បូរព្រៃគុកដែលបានចាក់ដាក់បញ្ចូលជាបញ្ជីបេតិកភណ្ឌពិភពលោករបស់ខ្មែរនេះសំខាន់បំផុតសម្រាប់ជនជាតិខ្មែរមូលហេតុអីទី1គឺគេយល់ថាខ្មែរមានបេតិកភណ្ឌវប្បធម៌យ៉ាងចំណាស់អានេះបង្ហាញចំណាស់ភាពរបស់ស្រុកខ្មែរទី2គេឈ្មោះស្រុកខ្មែរហ្នឹងគឺសុសសាយទូទាំងពិភពលោកតែម្ដងតាមរយៈអង្គការ UNESCO ចា៎ទី3ផលចំណេញនៃពាណិជ្ជកម្មនៃតាក់ទាញទេសចរអ្វីនឹងធ្វើជាបន្តបន្តទៅទៀតអានេះគឺជាសារៈសំខាន់មែនតើសំខាន់មួយទៀត
រាល់ពេលដែលមានសង្គ្រាមមានវិបត្តិសង្គមមានអ្វីមួយគឺអង្គការសហប្រជាជាតិត្រូវតែមកការពារនៅតំបន់ហ្នឹងជាក់ស្ដែងយើងឃើញនៅអាហ្គានីស្ថានកើតកន្លងមកហើយជាបេតិកភណ្ឌពិភពលោកដែរអង្គការសហប្រជាជាតិដាក់ទបទៅការពារតំបន់ហ្នឹងដើម្បីកុំឲ្យខូចខាតតែហ្នឹងកត្តាសំខាន់ច្រើនណាស់ដែលយើងទាញយកផលប្រយោជន៍ពីអង្គការ UNESCO ទាញយកពីបេតិកភណ្ឌស្រុកយើងដែលមានសពថ្ងៃនេះនៅមានប្រាសាទនៅមានស្ថានីយ៍នៅមានកន្លែងច្រើនទៀតដែលយើងត្រូវតែបញ្ចូលនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបាទចាចាចំណែកលោកបណ្ឌិតចិនច័ន្ទរតនាវិញតើលក្ខណៈពិសេសនៃប្រាសាទសម្បូរព្រៃគុកហ្នឹងមានប្រវត្តិនិងមានចំណុចពិសេសអីទើបបានជាយើងអាចដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបានបាទពាក់ព័ន្ធនឹងរឿងលក្ខណៈពិសេសនេះដោយសារប្រាសាទសម្បូរព្រៃគុកគឺកសាងឡើងនៅក្នុងសតវត្សរ៍ទី7នេះសម័យចេនឡាជាតម្លៃប្រវត្តិសាស្ត្រអញ្ចឹងយើងឃើញថានៅក្នុងសតវត្សទី7ហ្នឹងព្រះមហាក្សត្រខ្មែរលោកបានកសាងប្រាសាទជាច្រើននៅរាជធានីអេសានបុរៈគឺសម្បូរព្រៃគុកដែលប្រាសាទភាគច្រើនហ្នឹងគឺធ្វើអំពីឥដ្ឋហើយតម្កល់បដិមាគឺតម្កល់មានបដិមាព្រះអេសូលឹងព្រះអេសូហើយនិងបដិមាជាច្រើនដូចជាព្រះហរិហរៈហើយនិងបដិមានៅក្នុងព្រហ្មញ្ញសាសនាផ្សេងៗទៀតអញ្ចឹងបើតាមអ្វីដែលយើងឃើញហ្នឹងគឺស្ថាបត្យកម្មរបស់ប្រាសាទសម្បូរព្រៃគុកហ្នឹងក៏មានលក្ខណៈពិសេសដែរដោយសារស្ថាបត្យកម្មហ្នឹងគឺយើងមានស្ថាបត្យកម្មដែលមានរាង8ជ្រុងដែលមានតែនៅក្នុងតំបន់សម្បូរព្រៃគុកទេដែលមានលក្ខណៈពិសេសបែបនេះហើយម្យ៉ាងវិញទៀតគឺនៅក្នុងតំបន់សម្បូរព្រៃគុកទាំងមូលមិនត្រឹមតែកសាងតែក្នុងសតវត្សទី7ទេគឺព្រះមហាក្សត្រខ្មែរនាសម័យមុនអង្គរបានថាសតវត្សទី7ទី8ទី9រហូតមកដល់ទី13បានថាចាប់ពីសម័យចេនឡារហូតមកដល់សម័យអង្គរហ្នឹងគឺកសាងរយៈពេល5ទៅ600ឆ្នាំហ្នឹងគឺកសាងនៅក្នុងតំបន់សម្បូរព្រៃគុកទាំងមូលអញ្ចឹងបានន័យថាបើយើងមើលអំពីតម្លៃពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រតម្លៃពាក់ព័ន្ធនឹងសិល្បៈតម្លៃពាក់ព័ន្ធនឹងស្ថាបត្យកម្មគឺប្រាសាទសម្បូរព្រៃគុកនេះគឺមានតម្លៃរបស់ខ្លួនរួចទៅហើយ focus that you need is the rush people on the edge nothing is ever fast enough for a Formula 1 driver you always want to go faster the GLE coupe looks so sleek it's almost like you've got a S coupe rear end kind of thing you know it handles really well it's lighter and it kind of looks a bit younger than a big GLE I'm just me I race ចាចាលោកបណ្ឌិតថុយចន្ទទុនបច្ចុប្បន្ននេះតើការអភិរក្សការជួសជុលនៅតំបន់ប្រាសាទសម្បូរព្រៃគុកនោះយ៉ាងម៉េចដែរបាទយើងមានប្រវត្តិសាស្ត្រនៃការស្រាវជ្រាវនៅតំបន់សម្បូរព្រៃគុកនឹងប្រវត្តិសាស្ត្រនៃការស្រាវជ្រាវនោះគឺយើងចាប់ផ្ដើមស្រាវជ្រាវអំពីសម្បូរព្រៃគុកនឹងតាំងពីឆ្នាំ1800ជាងមកម្លេះចុងសតវត្សទី19 1890ដោយអាដាមលឺក្លែចាបាទដំបូងនោះដោយអាដាមលឺក្លែហ្នឹងគាត់ចាប់ផ្ដើមស្រាវជ្រាវថាក្នុងស្រុកខ្មែរមានប្រាសាទអីប្រមាណហ្នឹងបន្ទាប់មកហងរីប៉ាម៉ុងជេបន្ទាប់ពីហងរីប៉ាម៉ុងជេមកមានលុយណេដឡាហ្សុងសៀលុយណេដឡាហ្សុងសៀនេះគឺល្អមែនតើគាត់បានបោះពុំជាសិភៅប្រមាណក្បាលបាទ3ក្បាលក្រាស់ក្រាស់អញ្ចឹងប្រាសាទទាំងអស់នៅលើស្រុកខ្មែរអ្វីដែលគាត់បានដើរជួបគឺគាត់កាត់ត្រាទាំងអស់លុយណេដឡាហ្សុងសៀក៏ប៉ុន្តែ
អ្នកដែលសិក្សាស៊ីជម្រៅមួយទៀតនោះដែលមិនត្រូវផ្លេចនោះគឺបេកណាហ្វីលីបក្រូសលីយេចា៎នៅពេលហ្នឹងក៏លោកជាអ្នកអព្រះអង្គរកុងសឺវីសយ៉ុងដង្គរហ្នឹងក្នុងពេលតែមួយលោកធ្វើកិច្ចការ3ធ្វើកិច្ចការស្រាវជ្រាវនៅរមណីយអង្គរសម្បូរព្រៃគុកហើយនឹងបន្ទាយគូចា៎នៅភូមិមូលក្នុងខែតែមួយទៀតក្នុងឆ្នាំ1960មួយលោកបានធ្វើកំណាយនៅបាសីចាំក្រុងពេលជាមួយវិជដើមខែកដាលខែលោកធ្វើកំណាយនៅសម្បូរព្រៃគុកនៅសម្បូរព្រៃគុកឃើញពិសេសណាស់ឃើញសត្វវប្បធម៌របស់មនុស្សឃើញកលាភាជឃើញស្អីស្អីច្រើនក៏ប៉ុន្តែនៅបាតប្រាសាទនៅក្បែរប្រាសាទទាំងអស់ហ្នឹងគឺក្រាលអត់ក្រាលអត់ស្ទាប់ក្រាលអត់ខ្ញុំបានឃើញតាមរយៈរូបថតខ្ញុំទៅសារមន្ទីរគីមេនៅក្នុងស្រុកបារាំងខ្ញុំស្រាវជ្រាវឯកសារនៅទីនោះគឺឃើញថាក្នុងសម័យហ្នឹងខ្មែរប្រើអត់មិនទាន់ប្រើថ្មទេគឺក្រាលដូចម៉ាបយ៉ាងហ្នឹងនៅជុំវិញបរិវេណប្រាសាទទាំងអស់អញ្ចឹងកំណាយរបស់គាត់បានគាត់ធ្វើកំណាយនោះចោះទៅត្រឹមតែកំរាលឥដ្ឋហ្នឹងឃើញកំរាលឥដ្ឋនេះគឺជាលក្ខណៈពិសេសរបស់ការស្រាវជ្រាវដែលឃើញវប្បធម៌ក្នុងសង្គមរបស់ខ្មែរនៅកន្លែងហ្នឹងច្រើននិយាយទៅពីវប្បធម៌ក្នុងសង្គមក្នុងប្រវត្តិការស្រាវជ្រាវនៅកន្លែងហ្នឹងមានរឿងច្រើនការរីកចម្រើននៃសម្បូរព្រៃគុកគឺជាអត្តសញ្ញាណមួយដ៏ល្អបំផុតក្នុងសម័យចិនឡាដែលចាប់ផ្ដើមតាំងពីឆ្នាំ500ប្រហែលជាឆ្នាំ500ហើយរហូតមកដល់ឆ្នាំ800 550រហូតដល់802ចា៎នឹងបានបង្ហាញថាស្ដេចមានច្រើនអង្គក្នុងការសោយរាជហើយគ្រប់គ្រងក្នុងតំបន់នឹងរាជាជាង10ព្រះអង្គដែលបានសោយរាជនៅសម័យចេនឡានឹងតាំងពីរាជាទី1ឆ្នាំ550ជាស្រិតតវរម័នរហូតដល់ដើមនៃសម័យអង្គរដល់ព្រះរាជារាជិន្ទ្រវរម័នទី1ចា៎បាទនេះគឺជាដំណាក់កាលនៃសម័យចេនឡាដែលមានស្ដេចគ្រប់គ្រងនៅនឹងក៏ប៉ុន្តែស្ដេចដែលសាងសង់ច្រើនជាងគេដាក់ឈ្មោះទីក្រុងសម្បូរព្រៃគុកនឹងគឺព្រះបាទអេសានវរ្ម័នបាទដែលលោកគឺកសាងប្រាសាទជាច្រើនហើយទីក្រុងរបស់ព្រះអង្គនឹងគឺក៏មានឈ្មោះថាអេសានបុរៈដែរអញ្ចឹងបើយើងមើលទៅតាមឯកសារចិននៅសម័យសតវត្សទី7នៅសម័យចេនឡានគឺគេក៏បាននិយាយដែរថានៅក្នុងរាជធានីនឹងមានប្រជាជនរស់នៅ20,000គ្រួសារទៀតអញ្ចឹងបានថាជាទីប្រជុំជនជារាជធានីមួយដែលមានមនុស្សរស់នៅច្រើនរួចទៅហើយបាទអញ្ចឹងហើយបានជាសមិទ្ធផលទាំងឡាយដែលកសាងចំពោះសាសនានឹងគឺច្រើននៅក្នុងរាជបបត្តិអេសានវរ្ម័នហើយបើយើងមើលពីនិតទៅមើលស្ថាបត្យកម្មនៅក្នុងសម័យចេនឡានឹងគឺយើងឃើញថានៅក្រមខាងជើងគឺជាក្រមដែលចាស់ជាងគេដែលបានថាអាចជាក្រមដែលកសាងមុនគេដោយសារយើងពិនិត្យទៅលើសិល្បៈយើងពិនិត្យទៅលើក្បាច់លម្អយើងពិនិត្យទៅលើស្ថាបត្យកម្មបាទហើយបើយើងមើលមកក្រមបន្ទាប់មកគឺក្រមខាងត្បូងហើយក្រមចុងក្រោយគេនឹងគឺក្រមកណ្ដាលដែលគេហៅថាក្រមប្រាសាទតោដែលកសាងប្រហែលនៅក្នុងសតវត្សទី9នៅក្នុងបបាទរាជបបាទជ័យបបាទទី2បាទចាចាអ្វីដែលជា
សំខាន់ផ្នែកស្ថាបត្យកម្មដោយទូបណ្ឌិតចន្ទចន្ទរតនាមានភាសាអញ្ចឹងថាមានប្រាសាទ4ជ្រុង6ជ្រុងហើយ8ជ្រុងប្រាសាទនៅហ្នឹងណាហើយនឹងមានប្រាសាទត្រវែងចតុកោណកែងទៀតគឺប្រាសាទក្រោលរមាសបាទរបងរបងរមាសបាទប្រាសាទហ្នឹងក៏ប៉ុន្តែអ្វីដែលជាស្ថាបត្យកម្មដែលខ្ញុំធ្លាប់ចោះស្រាវជ្រាវធៀបជាមួយអរិយធម៌មីសឹងរបស់ចាមធៀបជាមួយនឹងភូមិបាហ្កានស្អីនោះគឺលក្ខណៈល្អឯកត្រង់ចំណុចនេះមួយនេះគឺដើមសម័យយើងតាំងពីសតវត្សទី6ទី7មកណាក៏ប៉ុន្តែនៅក្នុងតួប្រាសាទហ្នឹងនៅក្នុងតួប្រាសាទគឺមានកូនប៉មគឺមានប្រាសាទខាងក្នុងនឹងមួយទៀតប្រាសាទខាងក្នុងហ្នឹងគឺប្រាសាទធ្វើពីថ្មភក់ប្រាសាទថ្មភក់គឺអត់មានទេនៅក្នុងអរិយធម៌មីសឹងរបស់ចាមអត់មានទេក្នុងអរិយធម៌បាហ្កានភូមិរបស់ភូមិមានតែនៅក្នុងអរិយធម៌ខ្មែរខ្ញុំបានទៅដល់ឥណ្ឌាដើម្បីសិក្សាអំពីអរិយធម៌ដែលតាក់ទងជាមួយនេះជាមួយខ្មែរហ្នឹងអ្វីដែលល្អបំផុតផ្នែកស្ថាបត្យកម្មហ្នឹងគឺអាប្រាសាទខាងក្នុងហ្នឹងហើយស្រុកខ្មែរហ្នឹងគឺមាន3កន្លែងប្រាសាទតួប្រាសាទហ្នឹងហើយមានកូនប្រាសាទខាងក្នុងទៀតបាទមានរូបហ្នឹងនៅសម្បុរព្រៃគុកហ្នឹងដូចជាតួ2ឬ3ប្រាសាទបាទមួយប្រាសាទដែលនៅខាងក្រៅជាប្រាសាទតួ SD នៅក្នុងនៅទល់មុខប្រាសាទប្រាសាទជប៉ុនបាទត្រង់ប្រាសាទជប៉ុនបាទនឹងមួយនៅបាយ៉ង់កោប្រាសាទបាយ៉ង់កោគឺរចនាបថជាមួយគ្នាតំណាងជាមួយគ្នានឹងមួយទៀតហើយនឹងនៅលើភ្នំហាន់ជ័យនៅក្នុងខេត្តកំពង់ចាមសប្តាហ៍នេះគឺតួប៉មគឺនៅគឺមានតួប្រភេទប្រាសាទខាងក្នុងនេះលក្ខណៈពិសេសរបស់ប្រាសាទសម្បូរព្រៃគុកឬក៏រចនាបថនៅក្នុងសម្បូរព្រៃគុកនឹងចា៎ចា៎លោកបណ្ឌិតចិនចាន់រតនាតេតិនទៅនឹងប្រាសាទសម្បូរព្រៃគុកនឹងត្រូវបានកសាងឡើងដើម្បីឧទ្ទិសដល់អ្វីដែរនៅក្នុងសម័យកាលកាលសម័យនោះដែលសម័យចេនឡានឹងគឺភិកច្រើនឧទ្ទិសទៅដល់ព្រហ្មញ្ញសាសនាដែលគឺរូបនិកាយព្រះឥសូរធំជាងគេអញ្ចឹងបានយើងឃើញថាការឧទ្ទិសទៅដល់និកាយព្រះឥសូរនឹងគឺយើងឃើញថាតំណាងគឺរូបលិង្គព្រះឥសូរតែម្ដងដែលដង្កល់នៅលើស្នាណាត្រូនីឬក៏យើងហៅថាយូនីព្រះនាងអូម៉ាអញ្ចឹងបានន័យថាយើងឃើញហើយថាបើសិនតែយើងចូលទៅទស្សនានៅក្នុងតំបន់សម្បូរព្រៃគុកទាំងមូលហ្នឹងយើងឃើញថាជើងទម្រជាច្រើនទាំងធំទាំងតូចហ្នឹងគឺតម្កល់លិង្គព្រះឥសូរនឹងឯងមួយទៀតគឺយើងឃើញថាប្រាសាទមួយចំនួនក៏មានឧទ្ទិសទៅដល់ព្រះហរិហរៈដែរបាទដែលយើងបានថាជាអាទិទេពពីរបញ្ចូលគ្នារវាងព្រះវិស្ណុពាក់កណ្ដាលនិងព្រះសិវៈពាក់កណ្ដាលឬក៏ព្រះឥសូរហ្នឹងបាទហើយក្រៅពីនេះគឺយើងមានឧទ្ទិសទៅដល់ទេពមួយចំនួនទៅដល់ព្រហ្មញ្ញសាសនាហើយបើតាមខ្ញុំដឹងបើទោះបីជាយើងមិនមានឯកសារណាបញ្ជាក់ជាលាយលក្ខណ៍អក្សរទោះបីជាប្រាសាទនេះឧទ្ទិសទៅដល់ព្រហ្មញ្ញសាសនាក៏ដោយក៏ប៉ុន្តែយើងដឹងថាពុទ្ធសាសនាមហាយានក៏ចូលមកដំណើរគ្នាតាំងពីសតវត្សទី1អញ្ចឹងចង់មិនចង់ក៏ប្រាសាទនៅក្នុងតំបន់សម្បូរព្រៃគុកហ្នឹងក៏មានប្រាសាទខ្លះហ្នឹងឧទ្ទិសទៅដល់ពុទ្ធសាសនាមហាយានដែរហើយដែលបញ្ហានេះខ្ញុំក៏កំពុងតែធ្វើការសិក្សាស្រាវជ្រាវដើម្បីទៅសេជាអត្ថបទស្រាវជ្រាវដែរបាទចា៎បញ្ហាដែលនិយាយពីការជំនឿនៅក្នុងសម័យហ្នឹងបាទ
លោកបណ្ឌិតតាជាងកាន់ព្រហ្មញ្ញសាសនាប្រកាសទៅសារមន្ទីរគីមេសុកបារាំងបានយករូបច្រើនចាញ់ពីប្រាសាទសម្បូរព្រៃគុកក្រុមប្រាសាទសម្បូរព្រៃគុកយើងដឹងហើយប្រាសាទសម្បូរព្រៃគុកដែលយើងដាក់ជាវិទ្យាភ័ណ្ឌពិភពលោកឥឡូវជាពីដើមឡើយយើងរកឃើញតែ147ហើយក្នុងសម័យលោកនៃឡាសុងជាយឥឡូវយើងរកឃើញដល់290ជាងប្រាសាទ93ហើយជា93ប្រាសាទយើងត្រូវបានដាក់បញ្ចូលនៅក្នុងវិទ្យាភ័ណ្ឌពិភពលោកនឹងក៏ប៉ុន្តែនៅក្នុងប្រាសាទទាំងអស់ហ្នឹងសប្តាហ៍អត់មានបដិមាករទេលោកមន្តទិនចន្ទរតនាថាយើងកាន់ព្រះសិវៈចូលព្រហ្មញ្ញសាសនាបោះតាំងໄວបោះតាំងលើបដិមាករក៏ប៉ុន្តែឥឡូវអត់មានបដិមាករនៅកន្លែងផងហ្នឹងក៏ប៉ុន្តែបដិមាករទាំងអស់ហ្នឹងនៅក្នុងសារមន្ទីរជាតិភ្នំពេញយើងខ្លះហើយនឹងនៅក្នុងសារមន្ទីរគីមេខ្លះចាបងប្អូនជនរួមជាតិប្រសិនបើទៅសម្បូរព្រៃគុកទេសនាប្រសិនមិនសម្បូរព្រៃគុកមិនមែនប្រសិនបើត្រូវទៅក៏តែមុននឹងចូលសម្បូរព្រៃគុកទៅចូលសារមន្ទីរមួយសិនគឺសារមន្ទីរកំពង់ធំក្នុងខេត្តកំពង់ធំនឹងមានបដិមាករមួយចំនួនដែលនៅខាងក្នុងនឹងហើយបដិមាករនឹងខ្ញុំចង់និយាយអំពីរឿងសាសនាមានន័យថាចំពោះខ្ញុំ 90% គឺព្រហ្មញ្ញសាសនាបបាក់រកឃើញពុទ្ធសាសនាមែនទេចាបាទនៅក្នុងសារមន្ទីរគីមេមានព្រះធ្វើពិជើនៅលោតដល់សប្តាហ៍សតវត្សទី6បាទបារាំងបានយកទៅលឹងព្រះអេសូយើងឃើញនៅសារមន្ទីរជាតិភ្នំពេញក្រៃយើងទៅប្រាសាទកោះកេរអត់ប្រាសាទសម្បូរព្រៃគុកក្រៃយើងឃើញទៅលឹងទៅតែក៏ប៉ុន្តែលឹងទាំងអស់នោះសិតស្រោបមាសនិងស្រោបប្រាក់បាទនៅសារមន្ទីរគីមេនៅលោតដល់សប្តាហ៍គឺយកចេញពីសម្បូរព្រៃគុកហ្នឹងគឺស្រោបប្រាក់នៅដាច់កូនកាត់ខ្លះបាត់ខ្លះណាក៏ប៉ុន្តែនៅស្រោបប្រាក់ទាំងអស់នេះបានបង្ហាញថាព្រហ្មញ្ញសាសនាសុទ្ធព្រហ្មញ្ញសាសនាការសំសុំប្រសាទអីទាំងអស់ហ្នឹងគឺដើម្បីព្រហ្មញ្ញសាសនាហើយប្រសិនមើលតាមថែវថែវនៅរូបរឿងរាមកេរ្តិ៍រឿងរាមាយណៈនៅមានច្រើនយើងគួរសិក្សារឿងហ្នឹងចាចាតេតិនទៅនឹងតំបន់ប្រាសាទសម្បូរព្រៃគុកនេះតើបច្ចុប្បន្ននេះមានចំនួនប្រាសាទចំនួនប្រមាណដែរដោយលោកបណ្ឌិតធូចន្ទួនលោកបានខ្ញុំសាសហើយគឺកាលពីមុនយើងរកឃើញតែ149ហើយឥឡូវនេះតាមទិន្នន័យថ្មីក្នុងឆ្នាំ2014នេះឡើងរហូតដល់291ឬក៏293ប្រាសាទហើយបាទអញ្ចឹងប្រាសាទទាំងអស់ហ្នឹងគឺនៅក្នុង zone បានន័យថានៅក្នុងតំបន់ការពាររបស់អាជ្ញាធរសម្បូរព្រៃគុកដែលគេរៀបចំហ្នឹងអញ្ចឹងបើសិនជាតំបន់ហ្នឹងត្រូវបញ្ចូលទៅក្នុងបេតិកភណ្ឌពិភពលោកអញ្ចឹងប្រាសាទទាំងអស់ហ្នឹងក៏នៅក្នុងបាទនៅក្នុងជានៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដែរ Magical about this beautiful creature so much power and agility they can be frightening at times but also kind and gentleA terrain that is designed for smooth riding, so you have to be able to overcome obstacles. The GLE is the perfect car for traveling and for having the possibility of putting the horse trailer on for a farm, for anyone who has horses. It's a great rider. Yeah.
ញ្ចឹងបើសិនជាអ្នកស្រាវជ្រាវគាត់រកឃើញទៅថ្ងៃក្រោយលើសពីចំនួន200នឹងទៀតគឺនឹងដាក់ចូលទៅក្នុងតំបន់បេតិកភណ្ឌពិភពលោកចូលតែ direct តែម្ដងឬក៏យ៉ាងម៉េចបាទចំពោះបញ្ហានេះឲ្យតែរកឃើញនៅក្នុងតំបន់គេហៅថាដែនកំណត់របស់អាជ្ញាធរសម្បូរព្រៃគុកដែលគាត់បានកំណត់ដោយព្រះរាជក្រឹត្យបាទកាលពីឆ្នាំ2014អញ្ចឹងបើសិនជាកំណត់នៅក្នុងហ្នឹងទោះបីជារកឃើញប្រមាណថ្មីថ្មីក៏នឹងចូលជាស្វ័យប្រវត្តិនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកគ្រាន់តែថាអាចក្រុមការងារបច្ចេកទេសឬក៏របស់អាជ្ញាធរគាត់អាចធ្វើបញ្ជីឬក៏ផ្ញើស្អីទៅតាមការកំណត់អ្វីដែលរកឃើញថ្មីថ្មីហ្នឹងទៅជូនគណៈកម្មការបេតិកភណ្ឌពិភពលោកទៅគឺគេនឹងពិនិត្យជាក់ស្ដែងហើយនឹងគេចោះមកមើលថាពីព្រោះថាការងារស្រាវជ្រាវពីមួយឆ្នាំទៅមួយឆ្នាំពីមួយថ្ងៃទៅមួយថ្ងៃបាទគឺមានការងារគេហៅថាមានការអាប់ដេតរហូតมันអាចនៅតែប៉ុណ្្នឹងឯងជួនកាលឥឡូវនេះគេឃើញប៉ុណ្្នឹងប៉ុន្តែថ្ងៃទៅថ្ងៃអនាគតបើគេឃើញច្រើនជាងនឹងទៀតឬក៏គេធ្វើកំណាយទៅប៉ះអ្វីដែលពិសេសឬក៏ថ្មីទៀតនឹងហើយទៅជាលទ្ធផលនៃការងារស្រាវជ្រាវបាទចា៎សូមបញ្ជាក់ថា200ជាងហ្នឹងមិនឃើញនៅទូប្រាសាទយើងឃើញទូតែម្ដងទូដែលនៅប្រាសាទដែលយើងឃើញទូប៉មតែម្ដងហ្នឹងបើជា30អីជាងទេតែនៅសប្ដាហ៍ថ្ងៃហ្នឹងយើងរាប់ថា200ហ្នឹងដោយសារសង្កលលើគ្រឹះគ្រឹះនឹងកំណត់ថាជាគ្រឹះប្រាសាទនឹងបានយើងមានថាជាង200ទីតាំងចាចាចាលោកបណ្ឌិតយើងនិយាយពីការរកឃើញពីមោទនភាពជាតិខ្មែរដែលយើងបានដាក់ចូលតំបន់ប្រាសាទសម្បូរព្រៃគុកចូលទៅក្នុងបេតិកភណ្ឌពិភពលោកប៉ុន្តែយើងមើលនៅក្នុងស្ថានភាពបច្ចុប្បន្នវិញថាតាសប្ដាហ៍ថ្ងៃនេះប្រាសាទទាំងអស់នោះទទួលបានការយកចិត្តទុកដាក់ការអភិរក្សឬក៏អីដិតដល់ដែរឬទេហើយអ្វីទៅជាបញ្ហាប្រឈមហើយអ្វីទៅដែលគួរតែមានសំណុំពរបាទអ្វីជាមោទនភាពជាតិខ្មែរដែលខ្ញុំបានលើកពីខាងដើមគឺជាមិនខុសរាជរដ្ឋាភិបាលសម្ដែងយកថាឲ្យគោះទូងគោះស្គរវាយជួងស្អីស្អីផ្ទះដៃអបអសាទរគ្រប់គ្នាទៅធ្វើអរគុណច្រើនមែនទែនគ្រប់ស្ថាប័នដែលយើងបានធ្វើនេះជាមោទនភាពដែលយើងបានចោះនៅក្នុងយូនីសេក៏ប៉ុន្តែមោទនភាពអ្វីផ្សេងទៀតកូនខ្មែរម្នាក់ត្រូវទៅមើលដល់ឃើញប្រាសាទហ្នឹងតែតម្លៃជីដូនជីតារបស់ខ្លួនបានសាងសង់ទុកមកឲ្យនឹងយ៉ាងម៉េចបាទដូចយើងសប្ដាហ៍ថ្ងៃមោទនភាពនឹងកោវត្តឥឡូវយើងមានន័យថាសូមអភ័យទោសព្រោះថាយើងកំពុងតែស៊ីគេរបស់ជីដូនជីតាយើងដើម្បីដោយសារអាស៊ីគេហ្នឹងដោយសារទទួលលទ្ធផលពីជីដូនជីតាយើងយើងខ្លួនយើងត្រូវទៅដល់ថាតម្លៃនឹងយ៉ាងម៉េចបើសិនបើយើងយល់តម្លៃប្រវត្តិសាស្ត្រនឹងហើយតើខ្លួនយើងម្នាក់ជាកូនខ្មែរហ្នឹងចូលរួមការពារដល់វិធីណាអញ្ចឹងបង្កើនត្រូវបង្កើនការសិក្សាស្រាវជ្រាវជាសំណុំពរជាសំណួរដល់ល្អខ្លាំងណាស់ការសិក្សាស្រាវជ្រាវអ្នកណាកូនខ្មែរបណ្ឌិតចន្ទរតនារីមនុស្សស្ពីកម្ពុជាក្រសួងវប្បធម៌ចិត្តសិល្បៈស្ថាប័នតាក់ទងផ្សេងៗទៀតច្រើនអញ្ញាតអប្សរាអញ្ញាតព្រះវិញ្ញាតសបុបិកប់រដ្ឋមន្ត្រីលោកមានទំនៀមប្រសាថ្មីថ្មីហ្នឹងថាប្រាសាទទាំងអស់នៅអង្គរមិនមែនប្រាសាទរបស់ក្រសួងវប្បធម៌ណាសាររបស់ជនជាតិខ្មែរទាំងអស់គ្នាសារយើងទាំងអស់គ្នាយើងក្នុងនាមអ្នកស្រាវជ្រាវយើងសហការគ្នាចុះស្រាវជ្រាវធ្វើកិច្ចការទាំងអស់ហ្នឹងកិច្ចការចម្បងសម្រាប់យើងហ្នឹងគឺមូលនីតិសម្រាប់ស្រាវជ្រាវ
កុំនិយាយថាខ្មែរឥឡូវអត់ទុនធានមនុស្សសម្រាប់ការសិក្សាសាស្ត្រជាងសិតតមកពីបារាំងសិតតមកពីជប៉ុនសិតតមាន PhD សិតតមាន Master បរិញ្ញាបត្រចន់ខ្ពស់ណាចាដូចខ្ញុំសប្តាហ៍នេះខ្ញុំជាទីប្រឹក្សាមួយរូបក្នុងការជួយរឿង LiDAR Project ថតពីលើអាកាសមើលខាងក្រោមដីអីចឹងគឺមានន័យថានឹងឲ្យយើងជាទុនធានគេបរទេសគេមកសិក្សាពីយើងហើយខ្លួនយើងយើងយល់ពីវប្បធម៌ខ្លួនយើងយ៉ាងច្បាស់ជាតិសាសយើងយ៉ាងច្បាស់ភាសាសម្ដីកាយវិការរបៀបប្រពៃណីយើងធ្វើរបៀបម៉េចមូលហេតុនឹងមិនឲ្យតម្លៃគ្នាគ្នាមានសញ្ញាបត្រធំជាងនិយាយត្រង់កាលពីខ្ញុំធ្វើនៅ UNESCO រយៈការខ្ញុំ200ដុល្លារសញ្ញាបត្រប្រហែលគ្នា UNESCO នឹងគាត់2000ដុល្លារចាបាទឥឡូវយើងថាសម័យមុនណាយើងទៅងើបពីសង្គ្រាមឥឡូវយើងដល់ពេលហើយមូលនិធិយើងគួរតែបង្កើតមូលនិធិមួយសម្រាប់ការស្រាវជ្រាវរបស់ខ្មែរយើងមានលុយច្រើនពីអង្គវត្តពីសិស្សៗអញ្ចឹងគួរតែទម្លាក់លុយខាងបញ្ញាស្រាវជ្រាវឲ្យម្នាក់ស្រាវជ្រាវបានគួរសារបន្តិចបាទហើយតែគួរគិតថាអ្នកណាមានសញ្ញាបត្រអ្នកណាមានចំណេះអ្នកណាមានជំនាញគួរធ្វើតាមចំណេះជំនាញទៅចាចាបាទជាអ្វីដែលបន្ថែមទៅលើអ្វីដែលលោកបណ្ឌិតធូយន្ទួនលោកបានលើកវាជាការពិតមែនតើយើងត្រូវដឹងថាបញ្ហាបច្ចុប្បន្ននេះគឺធនធានមនុស្សបាទពាក់ព័ន្ធនឹងការងារស្រាវជ្រាវទៅលើផ្នែកបរិមជាក្តីផ្នែកប្រវត្តិសាស្ត្រក្តីផ្នែកវប្បធម៌ក្តីគឺយើងអាចនិយាយបានថាយើងអាចមានធនធានគ្រប់គ្រាន់សម្រាប់ធ្វើការស្រាវជ្រាវបើទោះបីជាពាក់ព័ន្ធនឹងផ្នែកមួយចំនួនដូចជាការធ្វើពី labo ឬក៏ពីមន្ទីរពិសោធន៍យើងមិនទាន់មានក៏ដោយក៏ប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ត្រូវតែចាប់អារម្មណ៍ចំពោះធនធានមនុស្សដែលនៅក្នុងស្រុកជាមុនមកន័យថាយើងត្រូវលើកដំកើងតម្លៃអ្នកស្រាវជ្រាវនៅក្នុងស្រុកជាជាងការលើកដំកើងតម្លៃអ្នកស្រាវជ្រាវមកពីក្រៅស្រុកបានន័យថាបើពេលដែលពួកគាត់មកគឺពួកគាត់ត្រូវការអ្នកជំនាញបាទយ៉ាងហោចណាស់ក៏គាត់ត្រូវការជំនួយការគាត់ដែលជាខ្មែរដែរក្នុងការធ្វើការបកប្រែបាទគាត់មិនអាចយល់អំពីភាសាខ្មែរទេចុះបើយើងជាអ្នកជំនាញនៅក្នុងស្រុកហើយយើងធ្វើការយើងអានឯកសារបរទេសទាំងបារាំងទាំងជប៉ុនទាំងអង់គ្លេសហើយយើងជាខ្មែរទៀតអញ្ចឹងបើសិនជាមានការលើកតម្លៃមានការលើកទឹកចិត្តទៅដល់អ្នកស្រាវជ្រាវនៅក្នុងស្រុកឲ្យបានច្រើនគឺខ្ញុំគិតថាការងារស្រាវជ្រាវមួយចំនួនហ្នឹងគឺយើងអាចធ្វើនៅក្នុងក្របខ័ណ្ឌប្រទេសយើងអាចធ្វើនៅក្នុងក្របខ័ណ្ឌតំបន់ហើយយើងអាចធ្វើនៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអន្តរជាតិទៀតអញ្ចឹងហើយដែលជាសំណូមពរហើយជាការដែលខ្ញុំតែងតែលើកឡើងនៅក្នុងពេលសម្ភាសជាមួយនឹងវិទ្យុទូរទស្សន៍ឬក៏ទស្សនាវដ្តីទាំងក្នុងនិងក្រៅប្រទេសហ្នឹងខ្ញុំតែងតែអំពាវនាវទៅដល់ស្ថាប័នដែលពាក់ព័ន្ធជាពិសេសប្រមុខរាជរដ្ឋាភិបាលគឺសម្ដេចតេជោសូមមេត្តាជួយទៅដល់ការងារស្រាវជ្រាវនេះហើយជាពិសេសគឺលើកតម្លៃនិងលើកទឹកចិត្តដល់អ្នកស្រាវជ្រាវជំនាន់ក្រោយឲ្យបានច្រើនដោយសារបញ្ហាគឺយើងដោះស្រាយបានទាំងអស់គ្នាក៏ប៉ុន្តែអ្វីដែលជាបញ្ហាសំខាន់ហ្នឹងគឺតើតើយើងរួមគ្នាធ្វើការងារនឹងទាំងមូលបានអាចទៅរួចបើសិនជានៅនេះមកដុំនៅនោះមកដុំនៅនេះមកផ្លែកនៅនោះមកផ្នែកគឺយើងនៅតែគេហៅថានៅតែមានភាពប្រទាំងប្រទេសនៅតែមានភាពមិនយល់អំពីឬក៏គេហៅថាមិនស៊ីសង្វាក់គ្នា
ដែរបាទចាចាសូមអរគុណច្រើនទៅដល់លោកបណ្ឌិតទាំងពីរដែលបានបកស្រាយយ៉ាងក្បោះក្បាយទៅលើសារៈសំខាន់នៃការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកទៅក្នុងបេតិកភណ្ឌពិភពលោកក៏ដូចជាការសំណុំពរឲ្យបង្ហាញថាតើយើងគួរតែធ្វើយ៉ាងម៉េចទៀតដើម្បីឲ្យកូនខ្មែរទាំងអស់ដឹងពីសារៈសំខាន់ក៏ដូចជាអ្វីដែលសំខាន់នោះគឺมันអាចខ្វះបានទេទៅលើអ្នកស្រាវជ្រាវចាចាសូមអរគុណបាទសូមអរគុណសូមអរគុណចំពោះការតាមដានទស្សនាពីកម្មវិធីសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលា